ちゃんとボギーフォッチョーキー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 ボギーអញ្ចឹងលុយកាក់មិញអស់ប៉ុណ្ណឹងអញ្ចឹងអត់គ្រប់ទេខ្ញុំបន្ថែមលុយក្រដាស់មួយម៉ឺនទៀតអញ្ចឹងដាក់ចូលច្រកនេះហ្នឹងហើយអញ្ចឹងដាក់ចូលច្រកនេះបន្តមកនេះលុយដែលយើងដាក់បានអញ្ចឹងបើយើងចប់ហើយយើងចុចពាក្យថា over it បន្តមកវាចេញឲ្យលុយហើយហើយនឹងលុយកាក់នៅក្នុងនេះទៀតកុំឲ្យផ្លេចហើយដកក្រដាស់ជាការត្រាច់ប៉ុណ្ណឹងចប់